បើសិនជាត្រាក់ទ័រធ្លាយកង់ក្រោយហើយបងប្អូនចង់កល់វាដោយមិនមានដូចឬមួយក៏មិនចង់រោទឈើមកល់វិធីងាយងាយទីមួយគឺយើងត្រូវមានដែកឬក៏ប្រភេទសក្របសក្របដែលចាប់ពីទំហំវាចាប់ពីលេខ28ឡើងទៅដែលយើងអាចសោកវានឹងពងមុខប្រភេទដែលយើងបឧទាហរណ៍ទៅពេលយើងធ្លាយយើងបកង់3បើយើងមិនមានសក្របទេយើងអាចកល់ជាប្រភេទកណាត់ឈើដែលវាប្រភេទក្រាក់រឹងរឹងឬមួយក៏បន្ទះឈើប្រភេទដូចក្របដូចក្តារអីដែលវាក្រាស់ប៉ុន្តែបន្ទះវាយើងកុំកល់របៀបថាយើងរកកណាត់ណាដែលល្មមសមមកកល់បានឬក៏យើងស្គួរដុំដែកមួយសម្រាប់ទុកកល់កុំឲ្យវាបើយើងកល់ក្រឹបសវាអាចបែកក្រឹបសប៉ុន្តែយើងអាចរកដុំដែកសម្រាប់ទុកកល់ដែលទំហំវាកម្រាស់ចាប់ពី3ហ៊ុនអី3ហ៊ុនកន្លះអីមកសោកចូលយើងអាចសេរីមើលថាយកវិធីកល់ងាយងាយទេសម្រាប់បងប្អូនដែលគាត់មានតាក់ទ័រឬមួយក៏គាត់ជាតកងតាក់ទ័រគេអីដែលគាត់ថ្មីអីឬក៏នេះដែលចាស់ដែរប៉ុន្តែជើងចាស់ដែរប៉ុន្តែគាត់មិនធ្លាប់ដេញពីវិធីនេះអីក៏អាចធ្វើតាមសាកមើលបានធានាថាងាយងាយស្រួលឧទាហរណ៍ថាយើងធ្លាយកង់ក្រោយខាងស្ដាំខាងស្ដាំគឺយើងត្រូវកល់កល់ពងពងមុខខាងស្ដាំដែរប៉ុន្តែបើយើងចាប់ផាលប្រភេទផាល7ឬមួយក៏ផាល3យើងអាចដោះកន្លះផាលចេញបាទចេញសិនដើម្បីនេះឲ្យវាហើបកង់បើយើងអត់ដោះទេវាធ្ងន់វាធ្ងន់ផាលវាអាចអត់អាចនេះហើបកង់បានទេឧទាហរណ៍ថាវាធ្លាយខាងស្ដាំយើងកល់ខាងស្ដាំមកចង់ឲ្យខាងស្ដាំហើបយើងត្រូវដោះកន្លះផាលមកខាងខាងស្ដាំមកឯងប៉ុន្តែបើដោះមកខាងហើយវាអត់ហើបយើងគួរតែដោះទាំងពីរប៉ុន្តែខាងលើនោះយើងមិនបាច់ដោះក៏បានដល់ប្រឹតកណ្ដាលខាងលើនោះដល់ពេលដែលយើងសង្កត់បែលឲ្យអស់ហើយយើងកល់វាកល់វាហើយយើងបង្ហើបមកប៉ុន្តែបើវាដល់ដីបន្តិចបន្តួចអីយើងអាចឡើងទៅលើហើយយើងដោះប្រាំងវាម្ខាងយើងចិនប្រាំងម្ខាងដើម្បីឲ្យវាវិលវិលកង់ខាងដែលធ្លាយនោះឲ្យវាវាមានរបៀបថាវាផុតដីនេះវាអត់កល់ដីណាហើយសម្រាប់កង់ដែលធ្លាយបើសិនជាយើងទៅមានគ្នាមានតាក់ទ័រ2យើងអាចយកបែលតាក់ទ័រមួយទៀតនោះដើម្បីរុញកង់នោះឲ្យវាធ្លាក់ចូលទៅក្នុងដើម្បីគ្រឹះប៉ុន្តែយើងយកចន្ទល់ផាលចន្ទល់ផាលដើម្បីយកទៅដាក់ហើយយើងយកតាក់ទ័រមួយទៀតនោះរុញរុញចន្ទល់នោះបើកង់ដែលធ្លាប់គ្រឹះ3 4ដងហើយឬមួយក៏ច្រើនដងហើយគេថាងាយបំផុតធ្វើវិធីនេះប៉ុន្តែបើកង់ថ្មីវាក៏នៅតែងាយដែរវាងាយជាងយើងវាយងាយជាងយើងប្រើអង្គមវាយហើយសម្រាប់វីដេអូនេះក៏សង្ឃឹមថាបងប្អូននឹងយល់ហើយក៏ធ្វើអនុវត្តបានជាប្រយោជន៍ហើយកាលពីខ្ញុំប្រើកាលនោះគឺ2015 2016 17ហើយកាលនោះសម្បូរព្រៃតើតើគឺហែកព្រៃរុញព្រៃរុញដប់កាលខ្ញុំប្រើគឺ70ហើយនិង95ដែលធ្លាប់ប្រើដល់ពេលដីព្រៃដីដប់វាឧស្សាហ៍ធ្វើទុកង់ធ្លាយមួយថ្ងៃថ្ងៃខ្លះចង់4 5ដងនោះថ្ងៃខ្លះទៅមិនអុយទៅថ្ងៃខ្លះធ្លាយម្ដងពីរដងតែការលោះសម្បូរការងារបញ្ចូលប្រភេទដីចង្ការទន្លងច្រើនដែលគេហែកដប់ធ្វើចង្ការទន្លងនៅខាងឃុំបេងនេះសម្បូរដីបញ្ចូលណាក៏នោះអត្រាសឹងថាអត់មានពេលពន្លត់ទេ24ម៉ោងឆេះចង់ដំណើរការចង់22 23ម៉ោងហើយសម្រាប់បានបន្តិចនោះហើយតកង2 3នាក់ដែរក៏នោះ2នាក់3នាក់ឬក៏អ្នកខ្លះទៅមកយកមកព្រឹកចូលថ្ងៃឡើងដូរតកងអត្រាសម្រាប់សម្រាប់តែពេលដែលបែកកង់ឬមួយក៏មានបញ្ហាអីដាច់ប្រដាច់អីទៅបានសម្រាប់ហើយនោះម្ចាស់ឡៃបដូរឡៃរៀបពេលថ្ងៃរុញព្រៃពេលយប់បញ្ ចូលព្រៃដែលរុញបានឬមួយក៏ពូនរងឬមួយក៏សាប់ផាបំពេលឲ្យគេវិញនិយាយពីការងារគឺច្រើនច្រើនមែនទែនរត់ឲ្យម្ចាស់ដៃមែនទែនតែបើសូថាសល់លុយអត់អត់ចាយថ្លៃប្រេងថ្លៃគ្រឿងតាក់ទើខូចនៅពេលដែលវាបានប្រើបានមួយឆ្នាំជាងឬក៏ចាប់ពី3ឆ្នាំឡើងទៅហើយចាប់ផ្ដើមធ្វើទុកកាន់តែខ្លាំងហើយ2ឆ្នាំ3ឆ្នាំដល់ពេលគេទិញសំងៃមែនអើយគេប្រើ3 4 5ឆ្នាំហើយអត្រាគេនៅថ្មីចេះលុយមួយឆ្នាំចូលសឹងថាបានត្រឹម100ហិកតាអីប៉ុណ្ណោះហើយ100ហាត់បើកាលនោះមែនទេមួយឆ្នាំចូលប៉ុនហិកតាតង់ផាល3ផាល7ផាល4រោងអីប៉ុនជាងចូលប៉ុនតាជាងរដូវចង្ការចូលតាំងពីខែ12ដល់ខែ5ខែ6នោះខែ5ខែ6តើទៅធ្វើស្រែម្ដងចុះទៅធ្វើដីស្រែម្ដងហើយកាលឆ្នាំ2015 16នោះគឺថាភ្លឺបាត់បានច្រើនដែរភ្លឺតែធ្វើរុញភ្លឺផងចូលផងនិយាយចំទៅធ្វើស្រែក៏អត់មានពេលសម្រាប់ដែលឲ្យតាតាដំណើរការវាអត់មានបញ្ហាអីតាំងពីព្រឹកដល់ពេលខ្លះថ្ងៃថ្ងៃខ្លះចូលដល់ព្រឹកវិញនោះ24ម៉ោងនោះសម្រាប់តែពេលបាយឬមួយក៏ពេលខ្លះបានសម្រាប់ទៀតតាហូបបាយបដូរគ្នាទៀតម្នាក់ហូបបាយម្នាក់ឡើងដូរចូលហូបបាយម្នាក់ម្ដងកាលនោះមិនយើងបែរតែមិនយើងមិនស្នងអត្រាឬមួយក៏យើងមិនចង់សម្រាប់ទេតែដីវាច្រើនស្នងម្ចាស់ដីវិញចាស់ដីទៅតាមម្ចាស់ដីខ្លះទៅតាមដល់ទៅចូល4 5ថ្ងៃនោះតែតាមអត្រាដូច្នេះហើយវាមានពេលសម្រាប់នេះខ្លះគាត់ថាយប់ក៏បានថ្ងៃក៏បានដល់ពេលចោះទៅគាត់ទៅតាមរហូតទៅពេលយប់ក៏គាត់ឲ្យចូលអ្នកខ្លះតាមឲ្យចូលស្រែដល់ពេលរួចស្រែរួចស្រោដល់ពេលគាត់តាមឲ្យទៅចូលដីចង្ការម្ដងទៀតអ្នកខ្លះក៏ដល់តែបានដាំអ្នកខ្លះដែលខ្លះក៏បានដាំបានខ្លះទៅចង្ការគេនឹងច្រើនទៅវានៅសល់ទៅតាមតាមទៅទៀតចូលទេដល់ពេលសប្ងៃមែនហើយអ្នកធ្វើចង្ការជំពាក់គេជំពាក់អង្គការហេជប់ធ្វើចង្ការអស់ចង្ការដែលកាលដាំដលងកន្លោះសប្ងៃអ្នកភូមិខ្ញុំនេះគេឈប់ដាំដលងហើយគេដាំគេធ្វើស្រែម្ដងគេប្រុសស្រូវប្រភេទស្រូវកែងដែលគេហៅភាគច្រើនដែរអ្នកភូមិខ្ញុំនេះគេហៅឆ្កេះក្រងកាលឆ្នាំមុនមុនវាបានថ្លៃដែរវាបានច្រូតមុនគេហើយតម្លៃវាថ្លៃដែរដល់ពេលឆ្នាំនេះធ្លាក់តម្លៃរាងយ៉ាប់ដែរអ្នកធ្វើចង្ការកាលនោះភាគច្រើនទៅថៃអស់ហើយនៅតិចតូចអ្នករស់ស៊ីអត្រាកាលនោះក៏ចង់ស្វ័យអស់សងៃមានតែគេអ្នកទិញថ្មីទិញបើតិចតូចទិញត្រឹម60ហើយគេប្រើ2 3ឆ្នាំមួយកណូតែថ្មីនៅតែល្អព្រោះវាអត់សូវបាក់តរុញដប់រុញព្រៃដូចកាលនោះហើយបញ្ញពីរឿងជីវិតតកងអត្រាឬមួយក៏ជីវិតអ្នកធ្វើចង្ការកាលនោះក៏បែបតាស្កិលគ្រប់ជាតិហើយដេកដៃដេកដេកដៃដេកដប់ចែកចន់អស់សប្ងៃមានអើយអ្នកខ្លះឃើញគេទិញទិញតាមគេចង់បានតាមគេរត់ទីអង្គការទិញហើយការងារមិនសូវសម្បូរដែរដល់ពេលយកមកមានអីរកការងារមិនបានធ្វើអង្គការឆ្វែលផ្ទះរងៃទៅមើលកអ្នកស្រុកគេផ្ទះរងៃអ្នកខ្លះក៏អស់ស្រែអស់ចង្ការអស់ផ្ទះអស់សំបែងដោយសារតែត្រាក់ដោយសារតែម៉ាស៊ីនច្រូត។